ចាប់ពីឆ្នាំ2003ក្នុងវ័យ18ឆ្នាំលោកខេមរៈស្រីមុនបានក្លាយជាតារាចម្រៀងល្បីឈ្មោះក្នុងប្រទេសកម្ពុជាតែជីវិតឯកជនរបស់លោកកន្លងមកហាក់មានការលាក់លៀមច្រើនដូចជារឿងលោកមានប្រពន្ធមានកូនហើយតែមិនបង្ហាញឲ្យនរណាដឹងលាក់រឿងប្អូនស្រីលោកមានជំងឺថែមពីលើនេះអ្នកគ្រប់គ្រងលោកពិតជាចង់ដឹងថាជីវិតតារាចម្រៀងប៉ុបរូបនេះនៅមានអ្វីលាក់បាំងទៀតដូចជាទម្លាប់ប្រចាំថ្ងៃការងារជំនួញទ្រព្យសម្បត្តិមានអ្វីខ្លះជាដើមអំពីប្រវត្តិសង្ខេបនិងជីវិតគ្រួសារនិងការសិក្សាលោកខេមរៈសិរីមុនជាតារាចម្រៀងប៉ុបដែលមានប្រជាប្រិយភាពក្នុងប្រទេសកម្ពុជាលោកខេមរៈសិរីមុនកើតនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ1985មានឈ្មោះកំណើតខេមបុនថៃនៅក្នុងគ្រួសារកសិករនៅក្នុងខេត្តកំពង់ចាមលោកឪពុកឈ្មោះថាស៊ីធុននិងម្ដាយឈ្មោះសំរៀបមានបងប្អូនចំនួន6នាក់ប្អូនស្រីពៅឈ្មោះខេមរៈស្រីពៅជាអ្នកចម្រៀងបានស្លាប់បាត់បង់ជីវិតបងប្រុសឈ្មោះខេមរៈភិរុនជាអ្នកនិពន្ធទំនុកច្រៀងប្រពន្ធឈ្មោះផូលីជាម្ចាស់ផលិតផលទឹកអប All Brand នាំចូលពីប្រទេសបារាំងមានកូន3នាក់ប្រុសម្នាក់និងស្រី2នាក់កូនប្រុសបងឈ្មោះខេមរៈមុនស្នែកើតនៅក្នុងឆ្នាំ2013កូនស្រីទី1ឈ្មោះខេមរៈស្ត្រីកើតនៅក្នុងឆ្នាំ2016នឹងកូនទី3ឈ្មោះខេមរៈមុនរាជនីកើតនៅក្នុងឆ្នាំ2018ចំពោះការសិក្សាវិញតាមបទចម្រៀងមួយបទដែលមានចំណងជើងថាសិស្សរៀនក្រៅថ្នាក់ដែលគេដឹងថាជាប្រវត្តិពិតនៃជីវិតសិក្សារបស់លោកផ្ទាល់នោះបានបញ្ជាក់ថាលោកមិនបានបញ្ចប់ថ្នាក់មធ្យមសិក្សាទុតិយភូមិទេបានន័យថាលោកមិនបានប្រឡងបញ្ចប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិទេនៅឆ្នាំ2006អំពីស្នាដៃក្នុងវិស័យសិល្បៈនៅឆ្នាំ1999លោកខេមរៈសិរីមុនបានចូលប្រឡងចម្រៀងប្រចាំឆ្នាំផលិតផល Nestle ក្នុងទូរទស្សន៍អប្សរាប៉ុស្តិ៍លេខ11ហើយពេលនោះលោកទទួលបានជ័យលាភីលេខ1នៅឆ្នាំបន្តមកលោកខេមរៈសិរីមុនតែងស្វែងរកកន្លែងច្រៀងពីព្រោះថាចម្រៀងជាចំណងចំណូលចិត្តនិងមាននិស្ស័យតាំងពីកំណើតលុះដល់ឆ្នាំ2003លោកខេមរៈសិរីមុនត្រូវបានម្ចាស់ផលិតកម្ម YouTube ជ្រើសរើសលោកឲ្យចូលច្រៀងក្នុងផលិតកម្ម YouTube តែម្ដងហើយបទដំបូងដែលអង្រួនផលិតកម្ម YouTube នាពេលនោះគឺបទបេះដូងអ្នកប្រដាល់អន្ទងស្នេហ៍បទទាំងនេះទទួលបានការគាំទ្រច្រើននិងមានមនុស្សជាច្រើនផ្ដើមស្គាល់លោកខេមរៈសិរីមុននិងបទបន្ទាប់ទៀតគឺបទព្រមទាំងអាឡ័យបទប្រលិតបាត់បឹងសិតតែបទទទួលការគាំទ្រខ្លាំងនាពេលនោះដោយសារសន្ទុះនៃការគាំទ្រខ្លាំងបានធ្វើឲ្យម្ចាស់ផលិតកម្ម YouTube ចេញអាល់ប៊ុមថ្មីថ្មីជាបន្តបន្ទាប់ដូចជាបទសូមអូនអាសូសិលាចាំស្នេហ៍សិស្សរៀនក្រៅថ្នាក់លាក់នឹងលាក់នៅក្នុងឆ្នាំ2017ក្រោយពីផលិតកម្ម YouTube បានប្រកាសបិទទ្វារខេមរៈសិរីមុនក៏បានចាក់ចេញពីផលិតកម្ម YouTube មកចុះកងត្រាថ្មីជាមួយផលិតកម្ម Sunday ក្នុងផលិតកម្ម Sunday លោកខេមរៈសិរីមុនមានបទចម្រៀងទទួលបានការគាំទ្រច្រើនហើយបទចម្រៀងទាំងនោះមានដូចជាទុកឱកាសឲ្យបងខ្លាបានទីទៅដណ្ដឹងកូនគេបេះដូងអាប់ខ្សែទ្រាំរស់ព្រោះចាំមើលអូនលាក់នឹងលាក់ត្រូវបានរិចដោះដាលដែលធ្វើឲ្យលោកមានភាពល្បីល្បាញរហូតមកដល់សប្ដាហ៍ថ្ងៃនេះបន្ទាប់មកនៅឆ្នាំ2017លោកខេមរៈសិរីមុនក៏បានចាក់ចេញពីផលិតកម្ម Sunday ដោយមិនបានបញ្ជាក់ពីមូលហេតុច្បាស់លាស់ហើយលោកក៏បានបន្តទៅទ្រនំថ្មីគឺផលិតកម្មរស្មីហងមាសដែលជាក្រុមហ៊ុនចម្រៀងនាំមុខគេនៅក្នុងប្រទេសកម្ពុជានៅក្នុងផលិតកម្មដ៏ប្រកួតប្រជែងមួយនេះលោកខេមរៈសិរីមុនបានបញ្ចេញបទចម្រៀងជាច្រើនបទបានធ្វើឲ្យចាប់អារម្មណ៍ពីអ្នកគាំទ្រជាច្រើនដូចជាបទស្ទឹងត្រែងបងអើយអស់សិតថែតែនៅបារម្ភក្បាច់ពស់ទ្រាំទ្រាំទៅធ្វើម៉េចយើងស្រឡាញ់គេ Sorry មួយលានដងដែលបទទាំងអស់នេះជាការតែងនិពន្ធរបស់លោកខេមរៈភិរុនជាបងប្រុសរបស់លោកផ្ទាល់នៅក្នុងផលិតកម្មរស្មីហងមាសនៅឆ្នាំ2019ភាពល្បីល្បាញរបស់លោកខេមរៈសិរីមុនបានធ្វើឲ្យលោកក្លាយជាគណៈកម្មការវិដំឡៃចាច់ Audition នៅក្នុងកម្មវិធី X Factor Cambodia រដូវកាលទី1អំពីជីវិតស្នេហាចំពោះរឿងស្នេហាលោកខេមរៈសិរីមុនហាក់បីមានការលាក់លៀមនិងអាចកំបាំងនាពេលកន្លងមកពីព្រោះលោកជាតារាល្បីប្រចាំប្រទេសដែលអ្នកគាំទ្រតែងចង់ដឹងពីចំណុចនេះ
គូបញ្ជាក់ផងដែរថានៅឆ្នាំ2016តារាចម្រៀងខេមរៈស្រីមុនត្រូវបានគេទម្លាយរឿងមានប្រពន្ធនៅមានកូនចំនួន2នាក់រួមទាំងរូបថតដែលពិបាកនឹងប្រកែកបានរហូតដល់ខែមេសាក្នុងឆ្នាំដដែលទើបលោកសម្រេចចិត្តទទួលស្គាល់ថារឿងនេះគឺជារឿងពិតភរិយាតារាចម្រៀងខេមរៈស្រីមុនមានឈ្មោះផូលីមានវ័យជាង30ឆ្នាំគឺមានស្រុកកំណើតនៅក្នុងខេត្តកំពង់ចាមដូចរូបលោកដែរអ្នកទាំងពីរបានរៀបការជាច្រើនឆ្នាំមកហើយថែមទាំងមានសម្បត្តិអភិភិភាជាមួយគ្នាទៀតគ្រានោះលោកខេមរៈស្រីមុនទើបមានកូន2នាក់កូនប្រុសឈ្មោះខេមរៈមុនស្នេហ៍កូនស្រីឈ្មោះខេមរៈស្ត្រីបច្ចុប្បន្នលោកខេមរៈស្រីមុនមានកូន3នាក់គឺកូនស្រីម្នាក់ទៀតឈ្មោះខេមរៈរាជនីកើតនៅឆ្នាំ2018ខេមរៈស្រីមុនបច្ចុប្បន្នតែងបង្ហាញភាពផ្អែមល្ហែមខ្លាំងជាមួយក្រុមគ្រួសារជារឿយៗលោកខេមរៈស្រីមុនបានចេញសារនៅទំព័រ Facebook របស់ខ្លួនឆ្លើយតបនឹងភរិយាយ៉ាងផ្អែមល្ហែមអំពីរឿងគ្រោះថ្នាក់ដ៏រន្ធត់និងរឿងរ៉ាវដែលលេចធ្លោក្នុងសារព័ត៌មាននៅក្នុងជីវិតដ៏ល្បីល្បាញលោកខេមរៈស្រីមុនបានជួបគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយកាលពីយប់ថ្ងៃទី7ខែមីនាឆ្នាំ2013លើផ្លូវជាតិលេខ4និងក្រុមការងារលោកឆ្ពោះទៅគោលដៅជ្រៀងក្នុងខេត្តព្រះសីហនុក្រោយហេតុការណ៍ដ៏រន្ធត់នេះក្រុមហ៊ុន SK បានយល់ព្រមសងសំណងដោយក្នុងនោះសម្រាប់លោកខេមរៈស្រីមុនក្រុមហ៊ុនសង60,000ដុល្លារចំណែកសម្រាប់អ្នកទទួលមរណភាពម្នាក់ៗទទួលបាន10,000ដុល្លារនិងអ្នករងរបួសម្នាក់ៗទទួលបាន3,500ដុល្លារក្រៅពីសិល្បៈចម្រៀងលោកខេមរៈស្រីមុនមានចំនួនមួយដែលភរិយាលោកជាអ្នកគ្រប់គ្រងផ្ទាល់នោះគឺផលិតផលទឹកអបអរ brand ដែលនាំចូលពីប្រទេសបារាំងដោយផ្ទាល់និងរូបលោកជាតំណាងឲ្យផលិតផលនោះផងដែរនៅក្នុងឆ្នាំ2020នេះលោកខេមរៈស្រីមុនឈរជាតំណែងទូតសុឆន្ទៈឲ្យក្រុមហ៊ុនរថយន្ត Mazda ដែលកំពុងពេញនិយមនៅកម្ពុជាដល់ឡៃចំពោះប្រាក់ចំណូលវិញការឈរជាតំណែងទូតសុឆន្ទៈក្រុមហ៊ុនរថយន្ត Mazda លំដាប់អន្តរជាតិគឺមិនក្រោម100,000ដុល្លារចំពោះផលិតផលទឹកអប All Brand វិញមានការចាប់អារម្មណ៍ខ្លាំងពីអ្នកនិយមដោយការចេញចម្រៀងតាមកម្មវិធីប្រគំតន្ត្រីគឺមានពី4,000ទៅ5,000ដុល្លារតាមទីចិត្តទីឆ្ងាយការច្រៀងជាកិត្តិយសក្នុងកម្មវិធីមង្គលការគឺមាន3,000ដុល្លារទៅ3,500ដុល្លារអំពីទ្រព្យសម្បត្តិកម្ពុជារាជចម្រៀងប្រុសលោកខេមរៈស្រីមុនត្រូវបានទស្សនិកជនដឹងថាបច្ចុប្បន្នកំពុងរស់នៅក្នុងផ្ទះវីឡាយ៉ាងធំស្កឹមស្កៃម្ដុំវត្តសំរោងអណ្ដែតក្នុងរាជធានីភ្នំពេញដែលមានតម្លៃមិនក្រោម500,000ដុល្លារថ្មីៗកន្លងទៅលោកបានសង់ផ្ទះដ៏ធំជូនម្ដាយឪពុកនៅឯស្រុកកំណើតដែលចំណាយមិនក្រោម100,000ដុល្លារទេលោកមានរថយន្តផ្ទាល់ខ្លួនប្រភេទ Mazda ទំនើបដែលមានតម្លៃជាង100,000ដុល្លារឯភរិយារបស់លោកមានរថយន្តប្រភេទ Mazda ទំនើបដែរហើយអាចមានអាចលនៈទ្រព្យផ្សេងទៀតអំពីទម្លាប់និងចំណងចំណូលចិត្តជាទម្លាប់លោកខេមរៈស្រីមុនហាត់ប្រាណពេលព្រឹកនៅមណ្ឌលហាត់ប្រាណក្បែរផ្ទះនៅជិតវត្តសំរោងអណ្ដែតនិងហាត់រាំជាមួយក្រុមរាំនៅក្រុមហ៊ុននៅពេលមានបទថ្មីថ្មីលោកនិយមអាហារពេលព្រឹកនៅផ្ទះដែលចម្អិនដោយភរិយាលោកអាហារពេលល្ងាចជាលក្ខណៈអាហារត្រួតត្រងការហាត់ប្រាណទទួលទានគឺទឹកសុទ្ធមួយថ្ងៃលើសពី2លីត្រលោកញ៉ាំស្រាវីស្គីនិងស្រាក្រហមតិចតួចក្នុងកម្មវិធីផ្សេងៗម៉ូតសក់និងសម្លៀកបំពាក់និយមចេញម៉ូតដោយខ្លួនឯងនិងមានជាងផ្ទាល់ខ្លួនដោយចាត់ចែងដោយជំនួយការរបស់លោកលោកតែងតែជូនកូនទៅរៀនដោយផ្ទាល់លោកនិយមលេង Facebook និងឧស្សាហ៍ឆ្លោយឆ្លងនៅពាក្យផ្អែមល្ហែមជាមួយភរិយារបស់លោកផងដែរ